អរិទ្ធិនីភ្នំពេញបានអនុញ្ញាតឲ្យសមាគមខ្មែរកម្ពុជាក្រមធ្វើការជួបជុំគ្នាសម្ដែងមតិនៅលើទីលានប្រជាធិបតេយ្យជាការជួបជុំទាមទារឲ្យអ្នកនាំពាក្យសន្តិវិណាប្រចាំនៅកម្ពុជាធ្វើការសុំទោសនិងទទួលស្គាល់ប្រវត្តិសាស្ត្រពិតនៃការបាត់បង់ទឹកដីកម្ពុជាក្រមទៅឲ្យវៀតណាម លោកថៃសេថាប្រធានសមាគមខ្មែរកម្ពុជាក្រមបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ FE នៅល្ងាចនេះថាសាលារីត្រីភ្នំពេញបានឯកភាពឲ្យសមាគមខ្មែរកម្ពុជាក្រមធ្វើការជួបជុំនៅលើទីលានប្រជាធិបតេយ្យនៅថ្ងៃទី11សីហាតែបានបដិសេធមិនឲ្យមានការហែកក្បួនទ្រង់ទ្រាយធំនោះទេបើតាមគម្រោងសមាគមខ្មែរកម្ពុជាក្រមនឹងជួបជុំប្រជាពលរដ្ឋជាមួយគ្នា ហើយហៃក្បួនយកញត្តិទៅដាក់នៅក្រសួងការបរទេសកម្ពុជាបណ្ដាស្ថានទូតប្រទេសអាស៊ាននៅស្ថានទូតវៀតណាមដើម្បីទាមទារឲ្យអ្នកនាំពាក្យស្ថានទូតសុំទោសចំពោះការលើកឡើងរបស់ខ្លួនដែលថាទឹកដីកម្ពុជាក្រមជារបស់វៀតណាមតាំងពីយូរយារណាស់មកហើយនោះក៏ប៉ុន្តែសាលារីត្រីភ្នំពេញបានកំណត់ឲ្យជួបជុំមិនលើសពី2រយនាក់និងអនុញ្ញាតឲ្យមានតំណាងយកញត្តិទៅដាក់នៅស្ថានទូតតែមិនអនុញ្ញាតឲ្យមានការហៃក្បួននោះទេ យ៉ាងណាក៏ដោយលោកថៃសេថាបានឯកភាពជាគោលការណ៍ជាមួយសាលារីត្រីភ្នំពេញហើយក៏ប៉ុន្តែការកំណត់ចំនួនមនុស្សមិនលើសពី2រយនាក់នោះមិនទាន់ត្រូវរើគ្នានៅឡើយទេលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារីត្រីភ្នំពេញបានបញ្ជាក់ប្រាប់វិសុបារាំងអន្តរជាតិ FE ដែលថាការកំណត់ចំនួនមនុស្សចូលរួមនេះសាលារីត្រីភ្នំពេញនិងស្នើសុំគោលការណ៍ពីក្រសួងមហាផ្ទៃជាបន្តទៀតអ្នកនាំពាក្យសាលារីត្រីភ្នំពេញបានគូបញ្ជាក់ថាមូលហេតុដែ
ក្នុងរាជធានីភ្នំពេញសូមបញ្ជាក់ថាសមាគមខ្មែរកម្ពុជាក្រមរួមនឹងសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានិងក្រុមយុវជនផ្សេងទៀតធ្លាប់បានដឹកនាំប្រជាពលរដ្ឋធ្វើការតវ៉ាទាមទារឲ្យអ្នកនាំពាក្យសារទូតវៀតណាមប្រចាំនៅកម្ពុជាសុំទោសជាសាធារណៈចំនួន 2 ដងរួចមកហើយតែអ្នកនាំពាក្យសារទូតវៀតណាមនៅតែមិនចេញមកសុំទោសដល់ប្រជាពលរដ្ឋខ្មែរដដែល